តារីគួរគឺជាម្សៅលាបខ្លួនទីរក់និងកូម៉ាចោលលួចរថយន្តមានកាភ្លើងបាទគឺលួចនៅខណ្ឌច្បារអំពៅតែចាប់បាននៅខេត្តកណ្ដាលបាទកម្លាំងជំនាញរបស់នាយកដ្ឋាននគរបាលព្រហ្មទណ្ឌនៃអគ្គស្នងការដ្ឋាននគរបាលជាតិបានបើកប្រតិបត្តិការបង្ក្រាបករណីលួចរថយន្តមួយគ្រឿងដែលបាត់នៅសង្កាត់ក្បាកោះខណ្ឌច្បារអំពៅរាជភិញកាលពីយប់រវាងអាធ្រាត្រឈានចូលថ្ងៃទី8ខែកក្កដាឆ្នាំ2019ប្រតិបត្តិការនេះបានធ្វើបញ្ជាពីនាយឧត្តមសេនីយ៍សន្ធិបណ្ឌិតនេសវឿនអគ្គស្នងការនគរបាលជាតិលោកឧត្តមសេនីយ៍ឯកអិនបូរ៉ាអគ្គស្នងការរងទទួលផែនកណ្ដាលនគរបាលយុត្តិធម៌និងដឹកនាំបញ្ជាផ្ទាល់ដោយលោកឧត្តមសេនីយ៍ឯកវិញជួរប្រធាននាយកដ្ឋាននគរបាលព្រហ្មទណ្ឌបានបញ្ជាកម្លាំងជំនាញនាយកដ្ឋានដែលមានលោកវរៈសេនីយ៍ឯកខេងមីឈៀងនាយកាល័យព្រហ្មទណ្ឌកម្រិតស្រាលបាទបានដឹងនៅថ្ងៃទី15ខែកក្កដាឆ្នាំ2020ថាក្រោយពីទទួលបានបញ្ជាភ្លាមកម្លាំងការិយាល័យរបស់លោកបានបើកការស្រាវជ្រាវជាបន្តបន្ទាប់រហូតឈានកំណត់មុខសញ្ញាពាក់ព័ន្ធនិងឈានដល់ការឃាត់ខ្លួនតែម្ដងនៅថ្ងៃទី13ខែកក្កដា2019នាយកាល័យរូបនេះបានបញ្ជាក់ថាជនសង្ស័យត្រូវបានបង្ក្រាបនៅសង្កាត់ក្បាកោះខណ្ឌច្បារអំពៅនិងបញ្ជូនទៅការិយាល័យជំនាញដើម្បីសាកសួរបន្តនិងឈានទៅដល់ដកហូតរថយន្តដែលគេលួចបានហើយកំពុងលាក់ទុកនៅផ្ទះប្រជាពលរដ្ឋឃុំព្រែកទំលាប់ស្រុកលើកដែកខេត្តកណ្ដាលលោកវរៈសនេហ៍ឯកខេងមេងឈៀងបានបញ្ជាក់ថាក្រៅពីការដកហូតរថយន្តដែលរូបគេបានលួចមួយគ្រឿងហើយសមាជិកដកហូតបានអាវុធក្លែងមួយដើមម៉ាក K54 បង1និងក្រប7គ្រាប់ពីជនសង្ស័យជនសង្ស័យដែលខាត់ខ្លួនមានឈ្មោះតៃសុភ័ក្រអាយុ30ឆ្នាំបានសារភាពថាខ្លួនពិតជាបានលួចរថយន្តខាងលើនិងប្រើប្រាស់អាវុធដោយខុសច្បាប់ពិតប្រាកដមែនបន្ទាប់ពីបញ្ចប់ការសាកសួរជនសង្ស័យត្រូវបានកម្លាំងនាយកដ្ឋាននគរបាលព្រហ្មទណ្ឌបញ្ជូនទៅតុលាការដើម្បីចាត់ការតាមច្បាប់នៅថ្ងៃទី15ខែកក្កដាឆ្នាំ2019ហើយរថយន្តត្រូវបានបញ្ជូនទៅឲ្យជនរងគ្រោះវិញបាទនេះគឺជាអំពើចោរកម្មមួយបាទប៉ុន្តែមានទាំងកំភ្លើងបាទអញ្ចឹងជននេះមុនដំបូងលួចទេបាទប៉ុន្តែបើម្ចាស់ទៅតាមទាន់ឬក៏ឃើញទាន់អាចប្លន់សម្រាប់តែម្ដងបាទនេះគឺជាបទល្មើសមួយដែលធ្ងន់ធ្ងរបំផុតបាទគេថាចោលលួចតែមានកំភ្លើងប៉ុន្តែអាការលួចមានកំភ្លើងនេះប្រសិនបើម្ចាស់ទៅទាន់គឺអាចបាញ់ដើម្បីរំដោះខ្លួន